ពីនៅក្នុងពេលរាត្រីនេះគឺកញ្ញាគឺអ្នកនាងបាទសំតោគឺអ្នកនាងបាទគឺអ្នកនាងសំសុធាវីបាទសូមអរគុណសូមផ្ដល់សំឡេងផងបាទស្អាតណាស់ជម្រាបសួរក្មួយជម្រាបសួរបាទគឺថាឃើញស្អាតស្រស់មែនស្អាតទេបងប្អូនបាទស្អាតតែដៃមួយបាទសូមអរគុណច្រើនបាទហើយដើម្បីបាទដើម្បីនឹងជាកិត្តិយសដល់កញ្ញាសំសុខាវីខ្ញុំបាទសូមអញ្ជើញលោកស្រីលឹមហុយគៀងបាទឡើងជាកិត្តិយសដើម្បីបាទដើម្បីដល់ជូនរង្វាន់ដល់កញ្ញាសំសុខាវីបាទនៅទឹកប្រាក់ចំនួន$150និងក្រវិល1គូបាទបាទសូមអរគុណបាទសូមអរគុណយ៉ាងច្រើនដល់អ្នកស្រីលឹមហុយគៀងបាទដែលអ្នកស្រីបានជូនរង្វាន់ហើយនឹងជួយឧបត្ថម្ភដល់គណៈកម្មការយើងខ្ញុំនៅទីនៅទីក្រុងញូម៉ាខេតនេះបាទបាទសូមអរគុណអ្នកស្រីយ៉ាងច្រើនបាទហើយសូមផ្ដល់សំឡេងចាស់ដៃមួយទៀតមកបាទអរគុណបាទឃើញថាឥឡូវនេះយើងបានបាទដឹងបានប្រកាសដឹងលើថាបេក្ខជនយើងបានដល់ទៅ3នាក់ហើយដែលបានទទួលរង្វាន់នៅចំណាត់ថ្នាក់នៅក្នុងពេលរាត្រីនេះបាទដូច្នេះយើងនៅតែ2បេក្ខជនទៀតតែប៉ុណ្ណោះបាទគឺថាបេក្ខជនទាំង2នេះបានសំតើគឺសិតតែជាបេក្ខបរោះទេបាទបាទដូច្នេះអស់អស់ហើយគឺថាបេក្ខនារីគឺថាឃើញតែ2ទេបាទដូច្នេះដើម្បីកុំឲ្យខាតពេលនោះបាទខ្ញុំសូមអញ្ជើញបេក្ខជនដែលបានទទួលនៅចំណាត់ថ្នាក់លេខ2បាទនៅក្នុងពេលរាត្រីនេះបាទសូមអញ្ជើញបេក្ខជនគឺលោកប៊ុនឈៀងបាទសូមអរគុណដល់លោកប៊ុនឈៀងបាទក្នុងដើម្បីជាកិត្តិយសបាទដល់លោកប៊ុនឈៀងបាទខ្ញុំបាទសូមអញ្ជើញអ្នកស្រីឡាវស៊ូអេងបាទឡើងមកផ្ដល់រង្វាន់ដល់លោកប៊ុនឈៀងបាទបាទដូច្នេះសូមសំឡេងផ្ទះដៃជូនអ្នកស្រីឡាវស៊ូអេងមួយផងបាទបាទបាទហើយក៏សូមជម្រាបជូនថាចំពោះបេក្ខជនបាទដែលបានទទួលចំណាត់ថ្នាក់លេខ2ផ្នែកបរិបទនេះបាទគឺបានទទួលតែផ្កាមួយបាច់និងទឹកប្រាក់$200បាទបាទដូច្នេះសូមសម្ដែងចិត្តដៃជូនគាត់ផងបាទបាទហើយនេះគឺជាឱកាសចុងក្រោយហើយព្រោះអីយើងនៅតែបេក្ខជនមួយរូបទៀតតែប៉ុណ្ណោះដែលបានទទួលចំណាត់ថ្នាក់កំពូលបាទបាទចំណាត់ថ្នាក់កំពូលគឺចំណាត់ថ្នាក់លេខ1ប៉ុន្តែយើងឃើញបេក្ខជនដែលអង្គុយនៅទីនោះគឺមានដល់ទៅរាប់សិបអ្នកឯនោះបាទដូច្នេះមិនដឹងជាបេក្ខជនមួយណាទេដែលបានទទួលចំណាត់ថ្នាក់លេខ1នេះបាទសូមកុំអាលបុកបុកដូច្នេះសូមអរបងប្អូនយុវជនយុវតីទាយមើលថាតើបេក្ខជនមួយណាដែលបានជាប់លេខ1សូមឲ្យឈ្មោះមក
สมกุลบาดកូនខាងពិធីកនេះគាត់ចង់ឲ្យបានទៅលោកពូសោហ៊ីងឲ្យគាត់បានជាប់លេខ1ប៉ុន្តែគួរស្ដាយដែរគាត់មិនបានឡើងមកប្រឡងទេណាបាទតាមពិតគឺថាគាត់សំជាតារាចម្រៀងដែលជាប់លេខ1មែនបាទគឺថាសម្លេងគាត់ពិតជាពិរោះមែនបាទប៉ុន្តែដើម្បីកុំឲ្យខាតពេលវេលានោះបាទខ្ញុំបាទសូមអញ្ជើញប្រកាសឈ្មោះដល់បេក្ខជនដែលបាទជាប់ចំណាត់ថ្នាក់លេខ1នៅក្នុងពេលរាត្រីនេះបាទគឺសូមអញ្ជើញលោកបាទគឺលោក